ងសំពងក្បាលអែจะจอตายตัวอย่างสระจำนาน
Thank you.
ដំរីចុងព្រេងដំរីបងក្មេងចង់ស៊ីស្មៅជ័យដំរីចុងព្រេងដំរីបងក្មេងចង់ស៊ីស្មៅជ័យអូនណាបានឃើញស្មៅស្រីអាសូដំរីមិនចង់ទៅណាណាអូនអើយមិនចង់ទៅណាណាអូនអើយមិនចង់ទៅណាThank you.
ងមួយសន្ទូចអត់ងុយស្រីណាប្រត់ថុយក៏បានដោយសារសន្ទូចបងមួយសន្ទូចអត់ងុយស្រីណាប្រត់ថុយក៏បានដោយសារសន្ទូចផ្លែធន់មានទៅអត់អែណាគង់បានដោយសារមួយគ្រាអត់លុយដងវាត្រងុកទួយត្រីក្នុងក្លុកមិនដាលទួយវាលសន្ទូចអត់លុយដងវាត្រងុកទួយត្រីក្នុងក្លុកមិនដាលទួយវាលទួយបានដងដងប្រឹងវត្តណនៀលត្រីឆ្ដោត្រីរៀលទួយបានឯមុំត្រីខំមិនវាចមិនបាក់មិនទៀចដែរឹងល្អណាស់សន្ទូចផ្លែមុំត្រីខំមិនវាចមិនបាក់មិនទៀចដែរឹងល្អណាស់សន្ទូចដំណោតពេដល់មកចាំងទួយត្រីច្បាំងណាស់សន្ទូចដងវាត្រងុកសួយត្រីក្នុងក្លុកមិនដាលសួយវាលសន្ទូចអត់លុយដងវាត្រងុកសួយត្រីក្នុងក្លុកមិនដាលសួយវាលសួយបានដងដងប្រឹងវត្តណនៀលត្រីឆ្ដោត្រីរៀលសួយបានមិនវាចមិនបាំងមិនវាចដែរឹងល្អណាស់សន្ទូចផ្លែមុំត្រីខំមិនវាចមិនបាំងមិនវាចដែរឹងល្អណាស់សន្ទូចដំណោតគេដល់មកចាំង